ឲ្យទានអីឈ្មោះថាឲ្យគ្រប់មុខព្រះអង្គថាយោចសัพពតតោហោតិយោតទាតិឧបស្សយ៉ាងនណាឲ្យទីឧបស័យឈ្មោះថាឲ្យគ្រប់មុខទីឧបស័យនឹងទីអីគឺទីសេនាសនៈមានកុដិសាលាព្រះវិហារជាដើមសេនៈប្រែថាទីដេកអាសនៈប្រែថាទីអង្គុយសេនៈនិងអាសនៈប្រែថាទីណាដែលដេកបានអង្គុយបានសេនៈបូកនឹងអាសនៈទៅជាសេនាសនៈកន្លែងហ្នឹងដេកក៏បានអង្គុយក៏បានសឹងក៏បានសម្រានក៏បានដូច្នេះហើយបានបុណ្យបានអានិសង្សគ្រប់មុខគ្រប់អាម៉េចនំបញ្ចុកឆ្ងាញ់ប៉ុន្តែបើឲ្យលោកឆាន់ហាលក្តៅបែកញើសក៏ខ្លាក់អត់សូវឆ្ងាញ់ទេបើបានក្នុងម្លប់បានឆ្ងាញ់អញ្ចឹងវាជួយឲ្យសឡគេឆ្ងាញ់ស្ដាប់ធម៌អង្គុយហាលក្តៅបែកញើសក៏ខ្លាក់អង្គុយហាលភ្លៀងបែកញើសក៏ខ្លាក់ស្ដាប់អត់ព្រោះទេហើយអង្គុយហាលភ្លៀងទៅទឹកជោគបើមកអង្គុយក្នុងនេះលហើយស្រួលទៅវាជួយឲ្យខាងធម៌ហ្នឹងព្រោះទៀតអ្នកជំងឺបើយកទៅដេកហាលភ្លៀងវាមិនងាយជាទេតើបានម្លប់ដែរបានវាឆាប់ជាជួយថ្នាំពេទ្យទៀតជួយតាំងពីចង្ហាន់ជួយថ្នាំពេទ្យអត់មានអីទៅដប់ចូលមកក្នុងនេះបាំងចាំងហប់ហប់ទៅមិនសូវល្ងាដែរជួយភួយជួយខោអាវបានទៀតញោមមើលអត់ខោអាវអត់អីនៅក្នុងបន្ទប់បិទចិត្តគេមិនឃើញអីបានតាបើដូច្នេះហើយវាជួយទាំងខោអាវជួយទាំងចង្ហាន់ជួយទាំងថ្នាំពេទ្យបានគេថាឲ្យសេនាសនៈនេះឲ្យគ្រប់មុខទាំងអស់ទេវតាសួរទៀតថាបបិទ្ធព្រះអង្គដោយចម្រើនតើទានអ្វីបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃហើយបុគ្គលបែបណាដែលនឹងបានទៅឋានសួគ៌ព្រះអង្គព្រះអង្គសម្ដែងថាបុណ្យទានដែលធ្វើទៅបានបុណ្យទាំងយប់ទាំងថ្ងៃគឺអញ្ចេះអារាមរូបាវនរូបាយេជនាសេតការកាបបញ្ចឧតបានញ្ចយេរតន្តិឧបស្សយ៉ាងទេសង្ទិវេចរតោចសទាបញ្ញាំងបវត្តតិធម្មត្ថាសីលសម្បណ្ណោទេជនាសក្កគាមិណោថាអញ្ចឹងស្ដាប់បានអីអត់ស្ដាប់ថៃមិនបានបំណឹងថាម៉េចពេញប៉ាំងពេញប៉ាំងពេញប៉ាំងយីនូថាបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលណាវិនអារាមរូបាអ្នករៀបចំទីធ្លាវត្តធ្វើជាសួនច្បារដាំដើមឈើជាលំអមានតាំងពីកលាបតាំងពីរំណែរំដួលម៉ោង3ម៉ោង4នួនស្រីជាប៉ាជាប៉ៃម៉ោង10រៀបចំឲ្យស្អាតឲ្យគេចូលមកមានចិត្តជ្រះថ្លារីករាយបូជាបរតនត្រ័យផងវត្តអារាមផងខ្លួនយើងក៏បានបុណ្យគេមកក៏បានបុណ្យបុណ្យទាំងយប់ទាំងថ្ងៃអ្នកណាដាំដើមឈើផ្ការៀបចំសួនច្បាររៀបចំផ្កាភ្ញីក្នុងវត្តមួយទៀតវនៈរូបានណាដាំដើមឈើធំធំនៅក្នុងវត្តឬទីសាធារណៈឬថែរក្សាការពារព្រៃឈើឲ្យគេជ្រកគេម្លប់នឹងបានបុណ្យទាំងយប់ទាំងថ្ងៃមួយទៀតណានាកសាងស្ពានសាលារៀនផ្លូវថ្នល់មន្ទីរពេទ្យចេញថ្លៃទុកដឲ្យគេអ្នកនេះបានបុណ្យទាំងយប់ទាំងថ្ងៃមួយទៀតណានាជីកស្រះជីកដងធ្វើអាងធ្វើអង្គធ្វើពីងធ្វើបាក់សាំងកឡពិនតងដាក់ទឹកគេផឹកគេងូតគេប្រើប្រាស់បានបុណ្យទាំងយប់ទាំងថ្ងៃមួយទៀតណានាកសាងទីឧបស័យកតាំងទីសំណាក់ផាកអាស្រ័យកុដិសាលាព្រះវិហារបានបុណ្យទាំងយប់ទាំងថ្ងៃបុគ្គលបែបនេះបរិបូរណ៍ដោយធម៌ប្រកបដោយសិលនឹងទៅកើតក្នុងឋានសួគ៌ណាញោមមើលឃើញណាហើយអាម៉េចបានជាបានបុណ្យទាំងយប់ទាំងថ្ងៃហើយចុះទានអីបានផលយូរជាងគេបានផលវែងជាងគេថាកសាងសាលាហ្នឹងហើយសនាសនៈទានកុដិសាលាព្រះវិហារហ្នឹងបានបុណ្យយូរជាងគេវែងជាងគេប្រគេនចង្ហាន់ឆាន់មួយពេលអស់ប្រគេនភេសជ្ជៈឆាន់មួយថ្ងៃអស់ប្រគេនជាពរលោកប្រើ4 5ឆ្នាំអស់ធ្វើសាលានេះប្រគេនលោកស្រួលស្រួលលោកញាក់ម្ចាស់ធ្វើអីហ្នឹងទៅអស់ហើយសាលាមិនទាន់ទៅទេមើលទៅ100ឆ្នាំទៀតមិនទាន់ទៅណាផងតសសិតតបុកអត់ណែងស៊ីម៉ងគេហៅថាដោះថ្មដោះមួយងាយមានទេហើយមមទៀតអញ្ចឹង100ឆ្នាំជាងទៀតមិនទាន់ទៅណាផងអញ្ចឹងបានបុណ្យយូរណាស់តម្រាំគ្រប់100ឆ្នាំបានទាំងយប់បានទាំងថ្ងៃគេប្រើយប់យើងបានយប់គេប្រើថ្ងៃយើងបានថ្ងៃញើមើលឃើញដែរបានព្រះអង្គថាបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃហើយយូរជាងគេវែងជាងគេដូចគេធ្វើអូតែលធ្វើទស្សនៈហ្នឹងគេធ្វើរកអីគេធ្វើរកលុយតើកាលណាមានភ្ញៀវទៅដេកគេបានលុយចុះយើងកសាងសមិទ្ធិផ្សេងផ្សេងមានសាលាជាដើមនេះកសាងរកអី កសាងរកបុណ្យតែមានគេឡើងមកយើងបានបុណ្យអញ្ចឹងតែណាឡើងមកប្រើសាលាយើងយើងបានបុណ្យរហូតណាញោមណាបានទាំងយប់ទាំងថ្ងៃអញ្ចឹងវាពិសេសតនឹងបានជាគេជ្រះថ្លាសម័យព្រះនន្តយៈឧបាសកជ្រះថ្លាធ្វើបុណ្យគេចង្ហាន់ប្រសង់ហើយជ្រះថ្លាកសាងសាលាថ្វាយព្រះអង្គនៅក្នុងព្រៃឥសីបតនមិគទាយវ័ននិយាយនន្តយៈឧបាសកហ្នឹងគាត់មានប្រពន្ធគាត់មុខមិនដែលរីកជាមួយបុណ្យទេបើប្តីនិមន្តលោកទៅឆាន់នៃផ្ទះលោកឆាន់មិនសូវឆ្ងាញ់ទេមុខប្រពន្ធអត់ស្រស់ប្តីបបួលឲ្យធ្វើបុណ្យមិនធ្វើធ្វើសិលមិនធ្វើឲ្យទៅយកលោកមកឆាន់មុខមិនរីកធ្វើបុណ្យញយៗឆ្លោះគ្នាលែងគ្នាចាស់ចាស់សម្រួលឲ្យបានគ្នាវិញទៅក៏បានគ្នាមកវិញថាគាត់នៅធ្វើបុណ្យកុំឆ្លោះគ្នាអីលែងគ្នាបានគ្នាហើយប្តីនាំឲ្យប្រពន្ធធ្វើបុណ្យប្រពន្ធនៅតែមិនធ្វើសិលមិនធ្វើបុណ្យឥឡូវប្តីកសាងសាលាថ្វាយព្រះអង្គរួចមិនយូរប្រមាណប្តីហ្នឹងក៏ស្លាប់ទៅទៅកើតក្នុងឋានសួគ៌ឯណោះមានស្រីទេពអប្សរបវរកញ្ញាហែហោមអមច្រើនណាស់ប្រពន្ធនេះឡើងចើងតែហ្មងលោកធ្លាប់ចេញចូលផ្ទះនឹងប្រមាណអង្គស្ដីឲ្យទាំងអស់ចាប់ពីថ្ងៃហ្នឹងទៅឈប់មកមានអាណាដាក់បាយឲ្យទៀតទេវាអាណាគោរពលោកអីទៀតទេឈប់មកឈប់អីលែងហ៎លោកលែងហ៊ានទៅទាំងអស់អាសាលានោះធ្វើថ្វាយប្រសង់ថ្វាយព្រះនោះទៅរុះមកធ្វើអីមិនកើតក៏ទៅរុះមកធ្វើអស់ដុតក៏បានដែរវាគ្មានប្រយោជន៍ទេនាំគ្នាទៅរុះសាលាយកទៅផ្ទះវិញរុះសាលាអស់លេងដល់តែនាងធ្វើបាបចេះតែធ្ងន់ទៅធ្ងន់ទៅនៅសល់7ថ្ងៃទៀតដល់ថ្ងៃស្លាប់យំប្របាលដែរអាត្មាថាមិញមកទៀតមកលោបមើលទៀតពីណាដល់អាយុមុនគេត្រូវយកទៅអូយាយនេះ7ថ្ងៃទៀតដល់តាទៅប្រាប់សិនបង្ហាញខ្លួនឲ្យឃើញភ្នែកស្រស់ណែនាង7ថ្ងៃទៀតខ្ញុំមកយកទៅហើយ7ថ្ងៃទៀតនាងត្រូវស្លាប់ហើយណាបើនាងខំធ្វើបុណ្យសន្ទាននាងទៅជួបប្តីនៅលើបានចុះមកកើតជាមនុស្សចាយទ្រព្យនឹងទៀតប៉ុន្តែបើនាងមិនបានធ្វើបុណ្យសន្ទានទេទៅនរកហើយបើចាប់ពីថ្ងៃនេះដល់ថ្ងៃទី7បើនាងធ្វើទៅនាងអាចទៅឋានសួគ៌មកកើតជាមនុស្សនាងនោះឆ្លើយម៉ាំងអញមិនជឿបាត់សមោលយមបាលអស់អាលីងយមបាលទៅវិញបាត់អស់ដល់ថ្ងៃទី7ដាំបាយហូបឲ្យឆ្អែតដើរខ្ទាស់កលឹះទ្វារឲ្យជុំវិញឲ្យចិត្តកុំឲ្យយមបាលមករកឃើញអង្គុយនៅកដាលផ្ទះស្រាប់តែយមបាលមកហែកជាងផ្ទះលូកដៃចូលយកចាប់ដើមដៃសងខាងម្នាក់មួយបើយើងមើលភ្នែកស្រស់ថានាងនឹងស្លាប់ដោយសារខ្យល់កឬក៏គាំងបេះដូងប៉ុន្តែផ្លូវក្នុងគេចាប់យកព្រលឹងទៅហើយយកទៅគេមិនទាន់យកទៅដាក់នរកភ្លាមទេគេឌឺគេយកទៅឲ្យប្តីមើលចាប់វឹងទៅដល់ឋានតាវតឹងទៅដល់ឋានលើទៅដល់ដាក់ចំកាំងពីមុខប្តីកំពុងតែអង្គុយជាមួយស្រីទេពអប្សរសិតតែស្អាតស្អាតស្រាប់តែនេះឃើញហៅបងអើយជួយខ្ញុំផងបងជួយខ្ញុំផងគេយកខ្ញុំទៅនរកឥឡូវហើយបងអើយជួយខ្ញុំផងប្តីស្ដីឲ្យតែមកណែមឹងអបលៈហួសពេលហើយនាងខ្ញុំដឹកនាំនាងឲ្យធ្វើបុណ្យនាងមិនធ្វើទេឲ្យធ្វើសិលនាងមិនធ្វើទេគ្រាន់តែមុនលោកមកឆាន់នាងមុខមិនដែលរីកទេគ្រាន់តែធ្វើបុណ្យឆ្លោះដល់លែងគ្នាហើយគេសម្រួលឲ្យបានគ្នាវិញហើយនៅតែនាងមិនព្រមនាងហ៊ានជេរបតិចផ្ដាសាដល់ភិក្ខុសង្ឃហ៊ានរុះសាលាដែលគេធ្វើថ្វាយព្រះរួចហើយនាងធ្វើកម្មធ្ងន់ណាស់ខ្ញុំជួយនាងអត់បានទេនាងទៅតាមយថាកម្មនាងចោះយមបបាលបត់ចកោតវិញវេវបោះក្នុងនរកប្រងទល់ថ្ងៃនេះអត់ទាន់បានឡើងមកទេហើយប្តីនៅសោយសម្បត្តិឯលើឯណោះហើយប្រពន្ធនៅឯក្រោមឯណោះប្តីប្រពន្ធបកើតក៏ដោយណាញោមតែមានធម៌ខុសគ្នាបែកគ្នាហើយម៉ែឪឯងកូនក៏ដោយមានប្តីប្រពន្ធពីរនាក់នោះគេស្រឡាញ់គ្នាណាស់នាំគ្នាទាំងប្តីទាំងប្រពន្ធទៅថ្វាយអង្គមព្រះហ្មងព្រះអង្គហើយខ្ញុំព្រះអង្គស្រឡាញ់គ្នាប្រាថ្នាឲ្យជួបគ្នារាល់ជាតិធ្វើម៉េចទៅព្រះអង្គព្រះអង្គថាសមៈសទ្ធាសមៈសីលាសមៈចាគាសមៈបញ្ញាមានសទ្ធាដូចគ្នាទៅបើមានសិលមានដូចគ្នាទៅបើចេះចាកៈធ្វើបុណ្យដូចគ្នាទៅបើមានបញ្ញាមានទាំងអស់គ្នាទៅអានឹងជួបគ្នាហើយដើម្បីឲ្យមានស្មើគ្នាធ្វើម៉េចដឹកនាំគ្នាបើប្តីមានសទ្ធាដឹកនាំប្រពន្ធឲ្យមានផងហើយបើប្រពន្ធមានសិលដឹកនាំប្តីឲ្យកាន់សិលផង ហើយបើប្រពន្ធចេះចាក់កៈធ្វើបុណ្យដឹកនាំប្តីឲ្យចេះចាក់កៈឬអនុមោទនាផងហើយបើប្រពន្ធចេះមានបញ្ញាស្ដាប់ធម៌ដឹកនាំប្តីឲ្យស្ដាប់ធម៌មានបញ្ញាផងឲ្យតែជួយគ្នាទៅវិញទៅមកអញ្ចឹងជួបគ្នារាល់តែជាតិហ្នឹងប៉ុន្តែបើប្រពន្ធអ្នកធ្វើបុណ្យប្តីមិនចូលរួមទេប្តីអ្នកធ្វើបុណ្យប្រពន្ធក៏មិនចូលរួមទេជាតិក្រោយបែកគ្នាហើយបើម៉ែឪអ្នកធ្វើបុណ្យកូនមិនចូលរួមទេមិនដឹងស្អីទេម៉ែឲ្យទៅជូនលុយទៅឃើញទៅទេទៅលោកទេទៅតាអាចារ្យដកទូរស័ព្ទលែងឲ្យកាន់អស់លុយឲ្យយកទៅដើរចាយទិញអីហូបទិញអីហូបឯណោះដើរតាមផ្សារទំនើបឲ្យទៅឲ្យលុយទៅដើរទៅទៅទៅចូលបុណ្យលែងលែងឲ្យដកលុយលែងឲ្យម៉ែអត់ទៅទៀតចង់ទាញអារម្មណ៍ចាស់ឲ្យស្មើនឹងក្មេងគេថាអារម្មណ៍មនុស្សចាស់សបាយមនុស្សចាស់ខុសពីក្មេងសបាយក្មេងក្មេងសបាយធុងបាសសបាយចាស់ចាស់សបាយធ្វើបុណ្យសបាយក្មេងក្មេងសបាយស្គរអាសាសបាយចាស់ចាស់សបាយស្ដាប់ធម៌ពាក្យត្រឹមត្រូវអ្នកតូចស្ដីវាមិនស្មើមន្ត្រីគេនិយាយលេងលោកទេសនាអត់ឈ្នះភ្លេងព្រោះក្មេងៗយកចិត្តបាសជាងបើដូច្នេះហើយអារម្មណ៍ក្មេងនិងចាស់ខុសគ្នាចាស់ជំនាន់ម៉ែឪយើងនេះណាគាត់ទៅផ្សារគាត់យកតែ10000ឬ20000ទៅគាត់ទិញអានេះមកក្តាប់អានោះមកក្តាប់អានេះមកដៃអានោះមកដៃមកវិញផ្សំចុះផ្សំឡើងស្លមួយឆ្នាំងហូប10នាក់ប៉ុន្តែក្មេងឥឡូវនេះយក100000ហូបតែម្នាក់ឯងទៅអង្គុយចែអែតតាមផ្សារនឹងគៀនផ្សារនឹងហូបញាក់ញាក់ញាក់តែម្នាក់ឯង100000ប៉ុន្តែបើម៉ែយក10000ទៅយកមកទិញយកមកស្លមួយឆ្នាំងហូប10នាក់ហើយបើចិត្តខុសគ្នាអញ្ចឹងឲ្យទៅទាញគាត់ឲ្យដើរស៊ីចាយហឺហាដោយកូនតែមិនកើតបើគាត់ធ្លាប់ចាយតែ10000 20000ហូបមួយផ្ទះហើយឯងចាយ4 100000ហូបតែមាត់មួយហ្នឹងចឹងហើយអត់សបាយទេដល់ទៅពេលចឹងហើយដឹងស្អីទេម៉ែធ្វើប៉ុនឲ្យធ្វើយកលុយនឹងទិញនំឲ្យចៅហូបគ្រាន់បើជាងកូនខ្លះគេថាឲ្យចឹងណាម៉ែខ្លះគាត់មាត់ដាច់គាត់ថាណែអញចាំនាងឯងធំក្បាលប៉ុណ្ណឹងហើយនាងឯងមិនតាន់ចាំអញវិញឯងកុំមកបដៅអញឲ្យចាំកូននាងឯងមួយទៀតអីគ្រាន់តែនាងឯងមួយមិនតាន់សងអញរួចផងឲ្យអញទៅចាំកូននាងឯងទៀតហ៎ញោមខ្លះគាត់មាត់ដាច់គាត់ថាអញ្ចឹងប៉ុន្តែញោមហើយយើងគិតមើលម៉ែធ្វើបុណ្យហៅកូនឲ្យចូលរួមកូនមិនមកទេឲ្យចូលប្រគិនមិនមកទេមិនចូលចិត្តម៉ែឪធ្វើបុណ្យអានឹងឲ្យដែលវាបែកគ្នាអនាគតទៅម៉ែនឹងទៅមានកូនផ្សេងអ្នកចិត្តបុណ្យឯកូនដែលមិនចូលចិត្តម៉ែឪធ្វើបុណ្យនឹងបានហើយទៅកើតចំអាម៉ែមិនចេះធ្វើបុណ្យនឹងតែហ្មងអង្គុយទៅវាយវងគ្នានោះហើយមួយថ្ងៃមួយថ្ងៃនោះអត់សូវខ្វល់រឿងបុណ្យរឿងទានស្រួលស្រួលកើតមកគេយកទៅដាក់ធុងសម្រាមតែហ្មងបើបានម៉ែអ្នកចិត្តបុណ្យមិនចង់បានចង់ទាញរម៉ែអ្នកអត់បុណ្យបានល្មមជាតិក្រោយទៅកើតចំម៉ែមិនចេះធ្វើបុណ្យហ្នឹងហើយចឹងបាននន្តយៈសិទ្ធិមិញអាននន្តយៈឧបាសកមិញហ្នឹងខ្ញុំមើលឃើញបែកគ្នាដែរប្តីប្រពន្ធបែកគ្នាហើយណាអាហ្នឹងដោយសារមួយធ្វើមួយមិនធ្វើអ្នកកសាងសាលានឹងមួយទៀតដែលល្បីប្រអិនយើងហ្នឹងណាកាលនៅជាមគ្គមាននប់ធ្វើផ្លូវធ្វើផ្លូវទៅអ្នកគេមន្ត្រីរាជការគេចង់យកមុខយកមាត់ដែរគេថាណែមិនបាច់ធ្វើទេយកលុយមកឲ្យអញមកចាំអញអ្នកធ្វើអេខ្ញុំចង់ធ្វើដើម្បីប្រជាជនមានប្រយោជន៍ធ្វើដំណើរឯងមកឲ្យអញអញទៅទូលស្ដេចទៅដល់ទៅប្រាប់ស្ដេចព្រះអង្គពួកមួយក្រុមនឹងក្បត់ដែរធ្វើផ្លូវមកវាយទៅដើមរាជពីព្រះអង្គស្ដេចថាអើអញ្ចឹងហ៎យកតម្រៃទៅឲ្យព្រិចវាឲ្យស្លាប់ឲ្យអស់ប្រឡែងតម្រៃមកតម្រៃអត់ព្រិចមកលិតជង្គង់ថ្វាយអង្គមអ្នកទាំងអស់គ្នានឹងតែថាហេតុអស្ចារ្យមិនវាបានជាតម្រៃមិនព្រិចបានមកសួរនាំថាខ្ញុំគ្មានបំណងចង់ទៅដដើមរាជព្រះអង្គទេចង់ធ្វើផ្លូវឲ្យប្រជាជនធ្វើដំណើរស្រួលអញ្ចឹងស្ដេចថាអើគេធ្វើជួយសង្គមជួយជាតិទៅឲ្យគេធ្វើទៅហ៎បំបបងអាមន្ត្រីធំនឹងមួយចេញចោលដកតំណែងលែងឲ្យធ្វើការងារបកែចំណែនគេដកចេញទៅហើយក៏ឲ្យប្រជាជននឹងធ្វើដល់តែធ្វើបានសាលានឹងរួចហើយអានេះធ្វើបានផ្លូវរួចហើយធ្វើសាលាយើងធ្វើតែប្រុសប្រុសគ្នាយើងបានហើយកុំឲ្យស្រីស្រីចូលហើយតានឹងមានប្រពន្ធ4មគ្គមាននប់ហ្នឹងប្រពន្ធមួយឆ្លាតអញបើមិនបានធ្វើបុណ្យជាមួយប្តីទេជាតិក្រោយប្តីទៅមានប្រពន្ធផ្សេងបែកអញអញធ្វើឲ្យតលបានទៅស៊ីស៊ុះស៊ីស៊ុះជាមួយជាងដាក់ហោជាងមកផ្ទះឲ្យលើណបានហោជាងមកផ្ទះដាក់ឈ្មោះខ្លួនឯងនៅក្នុងទៀតប្រពន្ធមួយទៀតនឹកថាអូគេបានធ្វើបុណ្យជាមួយប្តីគេជួបគ្នាបើអញ្ចឹងអញធ្វើដែរអញដាំដើមឈើពេលគេមកគេជ្រកដើមឈើអញអញក៏បានបុណ្យដែរប្អិនថាចង់មកកើតអត់ចង់បើចង់កាន់សិល5ពីថ្ងៃហ្នឹងទៅគង់តបានមកហើយយកកុកនឹងមកប្រឡែងវិញឲ្យកាន់សិល5កុកនឹងខំកាន់សិល5ទាំងកុកនឹងហ្មងញោម ស្លាប់ពីកុកទៅកើតកូននាយស្មូនឆ្នាំងកាន់សិល5ទៀតផុតពីនាយស្មូនឆ្នាំងទៅកើតកូនអសល់កាន់សិលទៀតចុងក្រោយបានទៅប្រអិននោះថ្ងៃពេញកមុំទៅអសល់គេប្រកាសឲ្យកម្រងផ្កាបោះទៅរកអសល់កំឡោះកំឡោះឲ្យអសល់ណាមួយកំឡោះបោះឲ្យទៅប្រអិនចុះមកនិមិត្តធ្វើអសល់កាចាស់ឯឈរតម្រងជួងគេដែរនាងនឹងមិនបោះឲ្យអសល់កំឡោះទៅបោះកម្រងផ្កាឲ្យអសល់កាចាស់គេហូឲ្យក្រេវថាងាប់ហើយស្រឡាញ់ប្តីអីចាស់ជាងជីតាខ្លួនឯងទៀតអសល់កំឡោះមកកណោមិនបោះឲ្យទៅបោះឲ្យអសល់កាចាស់ចឹងទៅស្រាប់តែប្រអិនលើកនាងនឹងពោហោះទៅលើមេឃស្រែកមកថាចាំតាសល់កាចាស់តាប្រអិនស្មោះមកយកប្រពន្ធគេទៅវិញឯណោះឮតែប្រអិនស្អប់តែហ្មងពួកហ្នឹងអញពីដើមនៅតាវតឹងកើតមកតាវតឹងដេញអញចុះពីតាវតឹងអស់លីងដេញវាយប្រអិនដេញដេញទៅប្រអិនរត់ទៅជាមួយនាតល័យទេវបុត្រស្រាប់តែផ្អើលកូនគ្រុឌ